បាទជំរាបសួរខ្ញុំបាទឈុបផានិតជាសិស្សបញ្ចប់ការសិក្សាពីវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យឆ្នាំ2018ជំនាញ Software Engineering សប្តាហ៍ថ្ងៃខ្ញុំធ្វើការជា Freelance Software Developer ហើយការងាររបស់ខ្ញុំគឺភាគច្រើនអភិវឌ្ឍកម្មវិធីសម្រាប់ SME នៅក្នុងស្រុកដូចជាប្រព័ន្ធគ្រប់គ្រងអាជីវកម្ម Accounting System POS ជាដើមតាមពិតទៅពីមុនមកខ្ញុំមិនដែលគិតថាខ្លួនឯងនឹងចូលរៀនជំនាញនេះទេប៉ុន្តែបន្ទាប់ពីខ្ញុំបានចូលរៀននៅវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យវិទ្យាស្ថានបានធ្វើឲ្យបើកផ្លូវឲ្យខ្ញុំមើលឃើញអ្វីដែលថ្មីដោយសារមានការជ្រុំជ្រែងពីសាលាខ្ញុំក៏ទទួលបានឱកាសការងារទៅធ្វើការនៅប្រទេសជប៉ុនហើយដោយសារវាជាលើកទី1របស់ខ្ញុំចេញធ្វើការនៅក្រៅប្រទេសអញ្ចឹងហើយវាមានបញ្ហាជាច្រើនដែលខ្ញុំជួបប្រទះដូចជាការរស់នៅភាសានិងការទំនាក់ទំនងជាដើមប៉ុន្តែបញ្ហាទាំងអស់ហ្នឹងវាប្រែក្លាយទៅជាភាពងាយស្រួលវិញដោយសារមានការជួយពីសាលាដូចជាគាត់បានជួយរកកន្លែងស្នាក់នៅឲ្យខ្ញុំគាត់បានជួយណែនាំខ្ញុំពីរបៀបនៃការរស់នៅពី culture ពីអ្វីៗគ្រប់យ៉ាងអញ្ចឹងហើយវាពិតជាជួយខ្ញុំខ្លាំងមែនទែននៅពេលនោះដោយសារជំនាញនេះជាជំនាញដែលខ្ញុំចូលចិត្តអញ្ចឹងហើយទោះបីជាការងារនៅទីនោះពេលខ្លះវាពិបាកវាការងារច្រើនក៏ដោយក៏ខ្ញុំអត់ដែលមានអារម្មណ៍ថានឿយហត់និងធុញទ្រាន់ដែរហើយវាធ្វើឲ្យខ្ញុំងើបឡើងរាល់ថ្ងៃគឺមានគោលដៅថាខ្ញុំនឹងចង់ធ្វើអីហើយវាពិតជាធ្វើឲ្យខ្ញុំចង់ធ្វើវាមែនទែនសម្រាប់វិស័យ IT នៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃខ្ញុំយល់ឃើញថាវាកំពុងតែរីកលូតលាស់ខ្លាំងមែនទែនជាពិសេសនៅក្នុងវិស័យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហើយវាក៏ត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងអំពីដោយរដ្ឋាភិបាលយើងអញ្ចឹងហើយខ្ញុំគិតថាសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់រៀនជំនាញ IT វាគឺជាពេលវេលាមួយដែលល្អបំផុតហើយមួយវិញទៀតដោយសារសម័យនេះគឺជាសម័យដែលមនុស្សគ្រប់គ្នាប្រើប្រាស់បច្ចេកវិទ្យា AI ខ្ញុំយល់ឃើញថាការប្រើប្រាស់បច្ចេកវិទ្យា AI និងការរៀនជំនាញ IT គឺវាផ្សារភ្ជាប់ជាមួយគ្នាអញ្ចឹងហើយយើងអាចប្រើប្រាស់ជំនាញ AI របស់យើងជួយឲ្យការរៀនជំនាញ IT កាន់តែទៅមុខបានប្រសើរសម្រាប់បងប្អូនដែលកំពុងសិក្សានៅវិទ្យាស្ថានផ្ទាល់ខ្ញុំក៏មានសារលើកទឹកចិត្តមួយចំនួនចង់ចែករំលែកផងដែរគឺថាបើសិនជាបងប្អូនមានអារម្មណ៍ថាខ្លួនឯងកំពុងតែវង្វេងឬក៏មានអារម្មណ៍ថាអ្វីដែលខ្លួនឯងកំពុងតែរៀនហ្នឹងគឺវាពិបាកហើយចង់ចាំថាយើងកំពុងតែធ្វើរឿងមួយដែលត្រឹមត្រូវព្រោះដោយសារការលំបាកហ្នឹងឯងគឺជាអ្វីដែលនាំយើងទៅរកភាពជោគជ័យ